ជម្រាបសួរបងប្អូនទាំងអស់គ្នា Hello everyone ឥឡូវពេលល្ងាចពួកយើងនាំកូនមកលេងក្នុងព្រៃទៀតដែរបើសឹកឈើចាប់ដើមជួសចិត្តអស់ហើយពួកយើងតែងតែនាំកូនមកលេងនៅនឹងមួយថ្ងៃពីរដងពេលព្រឹកបន្ទាប់ពីហូបអាហារពេលព្រឹកហើយហើយពេលល្ងាចមុនចូលគេងឥឡូវត្រជាក់ប៉ុន្តែអត់ត្រជាក់ខ្លាំងប៉ុន្មានអីខំមកអ្នកទាំងអស់គ្នាជួយប្រាប់ផងថាសឹកនឹងអាចហូបបានអត់សឹកឈើណាស់ឥឡូវប៉ុន្តែយើងអត់ដឹងថាវាអត់ហូបបានអត់គេហាប់សឹកឈើមែនគេរាងតំណាងបងគេអត់យកមុខមកបាពួកគាត់មកសម្ងំគីរ៉ាគេសម្មជួយរៀបសួរបងជួយរៀបសួរយ៉ាងហ្នឹងគេគូក៏មកឥឡូវនៅប្រទេសអាល្លឺម៉ង់គេចាប់ដើមបិទមិនបិទអីបិទតែកថាអត់ឲ្យជុចជ្រៀច្រើនអញ្ចឹងអត់ឲ្យហើយទៅទីក្រុងហ្នឹងធ្វើពាក់ម៉ាស់អីចាប់តាមទីដែរប៉ុន្តែសម្រាប់ពួកយើងជាលក្ខណៈធម្មតាពោះព្រោះអីពួកខ្ញុំនិយាយព្រោះអីទោះមានជំងឺកូវីដ -19 ហ្នឹងក៏ពួកយើងមានតម្រូវប្រចាំថ្ងៃអញ្ចឹងអត់ត្រូវទៅពួកយើងអត់ចុចចិត្តទៅកន្លែងទីប្រជុំជនតាមពីដើមមកស្អាតបងប្អូនទាំងអស់គ្នាប្រៃឈើស្អាតមែនតើខ្ញុំមកនៅប្រទេសអាល្លឺម៉ង់រយៈពេល7ឆ្នាំជាងនេះគឺព្រៃឈើមួយថ្ងៃគឺខ្ញុំចំណាយពេលច្រើនគេផ្នែកដែរលេង This is my favorite place ហើយមានគេងប់ឆ្កែដើរលេងអីយ៉ាងណាចេញមកស្រស់ស្អាតមែនតើដែលកាហើយពួកយើងមកមើលថ្ងៃលិចកន្លែងហ្នឹងទៅទៀតពេលដល់រដូវធ្លាក់ព្រិលគឺសខ្សោទាំងអស់ដាក់ជាអត់ស្លឹកសលឆ្អឹងតែក៏ស្អាតយ៉ាងកូនគូនចូលចិត្តចូលក្រុមស្ពីននឹងឯណែវ៉ាត់ស្គីរ៉ាចាប់ឯងទៅលេងស្ពី
Unten. Liebe Kira? Unten meinst du? Unten. Stop doing this. Yeah. It's cool. It's fallen. When I'm fallen. Am I cool for myself? 70 euro plus. Careful. Ich werde so machen. Nein! Wie soll ich das hier machen? Oder vorwärts? So. Okay, warte! Kann nicht vollfallen! Es gibt hier keine Wolfe. Sorry. Was? Doppelt schwer! Ja. Little Kira. Was machst du da, Little Kira? Für einen? Hey. Mit der anderen Hand hochreiben. Wie schau das an? Mit der einen, dann sofort mit der anderen, dann mit den Beinen. Das hat lange Augen lang. Ganz schlecht, hör auf. Kommt da Staub? Wie eben, jetzt die andere Hand the blueberries that we apply that plant now you can call it pay no blind then I grab your fruit hole like cups and soap like that Kira is under the bridge. Mùi bò lời đám chờ. tí pí nè nè ạ. Lauf mal nicht zu weit weg, Lukas. Ja. Kira. Con ngồi kê nữ. Are you sleepy? Yeah. Yeah? Is it later? Is it schlafen? Do you want to go to bed? Nè. Con ta kê nha. Ta kê. Thêm một. Thank you.
Scheibe oder ach nee, das sind nur Blätter. Okay, shall we get out now? Kira hot, tapi aku nyelai cik lekopah.